ចាបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកបង្ហាញអំពីការពិសោធន៍ចាស្លឹកខ្ទឹមជាមួយនឹងទឹកឃ្មុំដែលភាគច្រើនបងប្អូនគឺគាត់ពិសោធន៍បែបហ្នឹងចាគាត់ថានៅពេលដែលយកដើមខ្ទឹមចាទៅដាក់ជាមួយនឹងទឹកឃ្មុំគឺវានឹងមានការប្រែប្រួលបើសិនជាទឹកឃ្មុំសុទ្ធចាតែបើទឹកឃ្មុំមិនសុទ្ធដូចជាយើងយកវាទៅដាក់នៅទឹកនៅកធុំទឹកអីគឺវាអត់មានប្រែប្រួលទេទុកកាន់តែយូរវាកាន់តែស្រស់មែនទេក៏ប៉ុន្តែបើសិនជាដាក់នៅទឹកឃ្មុំទុកកាន់តែយូរវាកាន់តែរួមរឹតចាអញ្ចឹងយើងមកមើលទាំងអស់គ្នាអានេះកែវទឹកឃ្មុំទឹកដមផ្កាកចានេះខ្ញុំដាក់ចូលហើយចានេះហើយខាងស្ដាំដៃរបស់ខ្ញុំគឺជាទឹកដមផ្កាតងែងចាខ្ញុំដាក់ទាំងសងខាងអញ្ចឹងខ្ញុំនឹងបញ្ជាក់រយៈពេលជូនបងប្អូនទាំងអស់គ្នាបានឃើញជាក់ស្ដែងណាចាអូខេចាបងប្អូនឃើញវិនាទីរបស់ខ្ញុំកំពុងតែលោតហើយចាយើងត្រាំជាមួយនឹងដើមខ្ទឹមនេះអស់រយៈពេល2នាទីជាងបងប្អូនឃើញភាពប្រែប្រួលអាកន្លែងទឹកឃ្មុំហើយនឹងអាខាងក្រោមហ្នឹងណាចាឃើញអត់កន្លែងយើងត្រាំទឹកឃ្មុំគឺវាឡោកមែនតើនេះបងប្អូនឃើញជាក់ស្ដែងនឹងភ្នែកណាមិនមែនលេងសៀកទេចាគឺបង្ហាញបងប្អូនពិតណាបងប្អូនឃើញទេចានេះទឹកដមផ្កាតងែងរបស់យើងទឹកដមផ្កាតងែងរបស់យើងក៏វាប្រែប្រួលដែរណាបងប្អូននេះឃើញទេក៏ប៉ុន្តែដោយសារទឹកដមផ្កាតងែងគឺវាមានហ្គាសវាមានកំហាស់ជាតិទឹកច្រើនជាងទឹកដមផ្កាកដែលធ្វើឲ្យដើមខ្ទឹមរបស់យើងនឹងវាប្រហាក់ប្រហែលគ្នាណាបងប្អូនចាសម្រាប់បងប្អូនដែលចង់ចាជួយគ្រប់គ្រងទៅលើវិស័យកសិកម្មការចិញ្ចឹមឃ្មុំនៅប្រទេសកម្ពុជាចាបងប្អូនអាចចូលរួមចំណែកដើម្បីជាវទឹកឃ្មុំយកទៅប្រើប្រាស់ជាតម្រូវការយកទៅមើលថែទាំសុខភាពទឹកដមផ្កាកយើងដាក់នៅខាងខេត្តកំពង់ចាមចានៅខាងតំបន់កោះប៉ែនចាយើងដាក់ចាប់ពីខែ12នេះទៅចាមានខែ12ខែ1ជាដើមអញ្ចឹងចំពោះទឹកដមផ្កាកអាចនិយាយបានថាគុណភាពវាខ្ពស់ជាងជាក់ជាមិនខានពុករបស់ខ្ញុំគាត់ជាអ្នកនេសាទត្រីនៅឯសមុទ្រម៉ែគាត់ជាស្ត្រីមេផ្ទះដែលមានបន្ទុកមើលកូនរហូតដល់ទៅ8នាក់ខ្ញុំគឺជាកូនទី3នៃគ្រួសារជីវិតជាកូនអ្នកនេសាទអត់មានអីក្រៅពីដើររកក្តាមរកត្រីបេះបន្លែបេះអីអញ្ចឹងយកទៅលក់ទេពេលដែលខ្ញុំវ័យប្រហែលជា15ឆ្នាំខ្ញុំក៏ឈប់ទៅរកត្រីទៅរកក្តាមខ្ញុំក៏បានដាក់ពាក្យចូលធ្វើការងាររោងចក្រតែដោយសារតែយើងតូចល្អិតហើយយើងអត់ទាន់គ្រប់អាយុគឺពិបាកមែនតើតែហេតុតែចង់ចូលធ្វើការគឺខ្ញុំទៅដាក់ពាក្យម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតរហូតខ្ញុំចូលធ្វើការងារបាននៅចន្លោះអាយុប្រហែលជា18ឆ្នាំប្រាក់ខែដំបូងដែលខ្ញុំស្គាល់ពីពាក្យថាប្រាក់ខែគឺប្រាក់ខែត្រឹមតែ120,000រៀលក្នុងមួយខែហើយយើងត្រូវជួលផ្ទះនៅយើងត្រូវទិញបាយទិញម្ហូបដាក់ខែអីញ៉ាំអញ្ចឹងណាពេលដែលខ្ញុំធ្វើការងារបានប្រហែលជា3ឆ្នាំខ្ញុំក៏ចង់ផ្លាស់ប្ដូរការងារដែលអាចរកប្រាក់ខែបានច្រើនជាងមុនខ្ញុំក៏ទៅខេត្តស្វាយរៀងខ្ញុំទៅធ្វើជាបុគ្គលិកកាស៊ីណូប្រាក់ខែ$70កាលពីឆ្នាំ2010ពេលដែលខ្ញុំទៅធ្វើការងារកាស៊ីណូដំបូងខ្ញុំជួបបញ្ហាច្រើនដែរបញ្ហាទី1គឺពាក្យសម្ដីអ្នកដែលគេនិយាយថាធ្វើការងារបែបហ្នឹងវាមិនល្អធ្វើការងារបែបហ្នឹងវាបែបនេះបែបនោះអីអញ្ចឹងទៅតែខ្ញុំនៅតែធ្វើដោយសារតែខ្ញុំអ្នកធ្វើគឺខ្ញុំអ្នកដឹងច្បាស់តែពុករបស់ខ្ញុំគាត់ឲ្យមកធ្វើការងារនៅកំពង់សោមវិញទៅចូលធ្វើការងាររោងចក្រវិញទៅកុំទៅធ្វើការងារឆ្ងាយពេកព្រោះអីពុកកាន់តែចាស់ហើយមិនដឹងថាទៅថ្ងៃណាខែណាអីអញ្ចឹងទៅខ្ញុំក៏សម្រេចចិត្តបោះបង់ការងារកាស៊ីណូនៅបវត្តមកកំពង់សោមវិញធ្វើជាកម្មកររោងចក្រ
ជីវិតរបស់ខ្ញុំវាវិលវល់ទៅវិលវល់មកម្ដងធ្វើការងារនេះម្ដងធ្វើការងារនោះតែខ្ញុំអត់ដែលគិតថាបោះបង់ឬមួយក៏គិតថាបាក់ទឹកចិត្តអីទេព្រោះអីយើងរៀនបានតិចយើងត្រូវតែតស៊ូជីវិតដោយសារតែខ្ញុំឈប់រៀនតាំងពីនៅក្មេងដោយសារតែជីវភាពបងប្អូនច្រើនឪពុករកម្នាក់ឯងម្ដាយអត់មានការងារធ្វើក៏អត់មានមុខរបរអីមួយពិតប្រាកដដូច្នេះហើយសម័យបច្ចេកវិទ្យាមានទូរស័ព្ទដៃមានឱកាសច្រើនមែនទែនជាមួយនឹងការរៀនសូត្រមិនថាការរៀននៅសាលារៀននៅក្រៅសាលាអ្វីដែលសំខាន់ទៅដល់ទីណាយើងអាចរៀនបានដូចជាឆ្នាំ2022នេះគឺខ្ញុំរៀនក្នុងកំឡុងពេលដែលមនុស្សជាច្រើនកំពុងតែព្រួយបារម្ភទៅលើបញ្ហាកូវីដសកលលោកតែខ្ញុំជាឱកាសមួយសម្រាប់ប្រមូលផ្ដុំទៅដល់ផ្នែកគណិតការគិតអ្វីដែលខ្ញុំធ្វើគឺការរៀនទាំងថ្ងៃរៀនទាំងយប់ខ្ញុំអាចនិយាយបានថាខ្ញុំមានមោទនភាពចំពោះខ្លួនឯងដែលខ្ញុំជាមនុស្សម្នាក់មិនដែលចូលចិត្តការរៀនសូត្រហើយក៏តែងតែទុកការងាររៀនសូត្រចោលអស់រយៈពេលយូរទៅមកចាប់ផ្ដើមសេវាជាមួយនឹងការរៀនសូត្រតាមអនឡាញមិនថារៀនជាមួយគ្រូឬមួយក៏រៀនជាមួយនឹងអ្នកចែកម្លែកច្រើនដែលធ្វើឲ្យខ្ញុំអាចរៀនតាំងពីម៉ោង8យប់រហូតដល់ម៉ោង5កន្លះភ្លឺហើយរៀនហ្នឹងគឺយើងត្រូវចំណាយពេលរៀន4យប់ពលទឹកខ្មុំទឹកដំផ្កាកោដែលជាទឹកខ្មុំលេខ1តម្លៃធម្មតា18000ណាបងតែបងចាប់តម្លៃនេះនៅសល់តែ60000ពីកែវនេះចំណុះវា1លីត្រដូចគ្នាក៏ប៉ុន្តែទឹកដំផ្សេងគ្នាបងយកនេះមកក៏បានដែរពេលដែលខ្ញុំធ្វើការងារបានប្រហែលជាខ្ទង់2-3ឆ្នាំក្រោយខ្ញុំក៏ចាប់ផ្ដើមសាងគ្រួសារមួយពេលដែលខ្ញុំសាងគ្រួសារខ្ញុំមានអាយុ26ឆ្នាំកំឡុងពេលដែលខ្ញុំរៀបការរួចប្រហែលជា3ខែខ្ញុំក៏ចាប់ផ្ដើមមានទម្ងន់ពេលហ្នឹងហើយដែលធ្វើឲ្យខ្ញុំកើតជំងឺ depression គឺជំងឺបាក់ទឹកចិត្តធ្ងន់ធ្ងរពេលដែលខ្ញុំចាប់ផ្ដើមមានទម្ងន់គ្រួសារខ្ញុំគាត់ថាកុំតន់អាចយកកូនអីទៅការរួចយើងអត់មានការងារយើងអត់មានលុយទេអត់ទាន់មានផ្ទះឲ្យកូននៅកូននឹងបាច់ຕົកទេចាំយើងធូរធារជាងហ្នឹងចាំយកកូនក៏វាមិនទាន់យឺតពេលដែរតែខ្ញុំក៏បដិសេធជាមួយគាត់ខ្ញុំថាអត់ទេវ័យរបស់ខ្ញុំវាវ័យ26-27ឆ្នាំអីខ្ញុំដល់ពេលដែលខ្ញុំចង់មានកូនហើយយើងក៏មិនមែនតោះខុសដែរដែលយើងរៀបការយើងមានកូនណោះខ្ញុំក៏សម្រេចទុកកូនតែពេលដែលខ្ញុំទុកកូនខ្ញុំមានចំនួនមួយគ្រួសាររហូតរស់នៅអត់មានការយល់ចិត្តគ្នាសម្រាប់ចិត្តថាខ្ញុំនឹងលេងលះគ្នាខ្ញុំតែងតែប៉ុនប៉ងសម្រាប់ខ្លួន3-4លើកពេលហ្នឹងខ្ញុំគិតថាហើយđâyបានជាជីវិតរបស់ខ្ញុំដើរមកដល់ចំណុចមួយហ្នឹងណាខ្ញុំគិតថារស់នៅវាអត់មានន័យអីសម្រាប់ខ្ញុំនៅពេលដែលខ្ញុំសម្រេចចិត្តថាខ្ញុំចង់សម្រាប់ខ្លួនម្ដងខ្ញុំតែងតែនឹកដល់ម៉ែឪយើងអត់ទាន់បានសងគុណគាត់យើងអត់ទាន់បានធ្វើអ្វីដែលល្អសម្រាប់ឲ្យគាត់ឃើញហេតុអីបានយើងចង់ចាក់ចេញពីពិភពលោកជីវិតមួយនេះម៉េចហើយនៅពេលដែលខ្ញុំចង់សម្រាប់ខ្លួនខ្ញុំដូចជាខ្ញុំធ្វើបុណ្យដល់ដែរនៅពេលហ្នឹងគឺខ្ញុំស្ដាប់ធម៌ខ្ញុំស្ដាប់ធម៌មុនចូលគេងក៏ខ្ញុំស្ដាប់បានត្រង់ចំណុចព្រះអង្គមានសង្ឃដីកាថាបើសិនជាយើងបញ្ចប់ជីវិតដោយកំហឹងដោយការគិតថាជីវិតខ្លួនឯងនឹងរស់នៅលំបាកសូមឲ្យយើងគិតសារឡើងវិញព្រោះអីពេលដែលយើងបាត់បង់ជីវិតទៅវាស្រួលទេក៏ប៉ុន្តែអ្នកដែលគាត់រស់នៅទៅជាការលំបាក
ស្ដីបង បាទសួស្ដីបងមានតែ3ខ្យល់ហ្នឹងឯងបងបាទបាទ ពេលព្រឹក បាទពហែងហែងបង អរគុណច្រើនអរគុណច្រើនបងចា៎ នៅពេលដែលឪពុកម្ដាយរបស់ខ្ញុំគាត់ចាស់ទៅជីវិតចុងក្រោយរបស់គាត់ខ្ញុំចង់ឲ្យគាត់ឃើញពីភាពជោគជ័យរបស់ខ្ញុំវិញក៏ចង់ឃើញពីភាពរីករាយរបស់ពួកគាត់ដូចគ្នាជាពិសេសគឺកូនស្រីរបស់ខ្ញុំយើងត្រូវការសិក្សាត្រូវការរៀនសូត្រត្រូវការមានចំណេះដឹងដើម្បីរស់នៅជាមួយនឹងពិភពលោកមួយនេះក្តីសម័យរបស់ខ្ញុំมันមានអ្វីច្រើនក្រៅពីចង់ឃើញពួកគាត់មានជីវិតមួយដែលល្អប្រសើររស់នៅពោរពេញទៅដោយសុភមង្គលក្នុងជីវិតអញ្ចឹងហើយទើបខ្ញុំសម្រេចចិត្តថាខ្ញុំលែងចង់សម្លាប់ខ្លួនវិញហើយខ្ញុំត្រូវតែបន្តរស់នៅទៅមុខទៀតដើម្បីកូនរបស់ខ្ញុំនិងអ្នកមានកូនរបស់ខ្ញុំទាំងពីរ